ត្រៀមប្រំព្រឹត្តិបុរប្រដាល់ទុនខ្មែរគូទី16ទឹកទី1អូតោះបើទៅមានមនុស្សទទួលឲ្យគួយទៅមកបាទបង្គោលក្រហមរិទ្ធដាវីតបាទប្រិមិត្តបាទបង្គោលខៀវខ្ញុំមកតស្គាល់ឈ្មោះទេបាទបងៗ